ជំរាបសួរពុកម៉ែបងប្អូនអ្នកគ្នាថ្ងៃនេះខ្ញុំមានវីដេអូខ្លីមួយទៀតចង់ចែករំលែកដល់បងប្អូនអ្នកគ្នាអំពីរបៀបប្រើភ្ជាប់ Bluetooth ចូលទៅក្នុងឡានព្រោះជាងដូចថាបងប្អូនជាច្រើនមានអ្នកប្រើឡានព្រោះហើយបងប្អូនមួយចំនួនក៏អត់ចេះអំពីរបៀបភ្ជាប់ Bluetooth ចូលទូរស័ព្ទរបស់គាត់អញ្ចឹងឥឡូវបងប្អូនមកតាមដានជាមួយខ្ញុំនៅក្នុងវីដេអូខ្លីរបស់ខ្ញុំនេះជាងតបងបងប្អូនចាប់ផ្ដើមប្រឆេះឡានរបស់បងប្អូនមកអូខេចឹងតើយើងធ្វើម៉េចដើម្បីភ្ជាប់ Bluetooth ចូលទូរស័ព្ទរបស់យើងបានអញ្ចឹងឥឡូវនេះឲ្យខ្ញុំសូមបញ្ជាក់បន្តិចសម្រាប់ឡានប្រុសប្រសិនបើឡានរបស់បងប្អូនធម្មតាឬក៏ពាក់កណ្ដាល Full ទេគឺវាអត់មាន Bluetooth របស់វាស៊ីនទេបើបងប្អូនចង់មាន Bluetooth ឬត្រូវតែបងប្អូនឡើងមួយហែ Android នៅទីនេះអញ្ចឹងដើម្បីភ្ជាប់ Bluetooth នេះចឹងបងប្អូនមកយល់ដឹងអំពីបេតុងរបស់វានៅលើចកូតសិនមកអញ្ចឹងបេតុងនៅលើចកូតនេះមានណាយើងមានអានេះបេតុងសម្រាប់នៅពេលដែលទូរស័ព្ទរបស់បងប្អូនរោឲ្យបងប្អូនចង់លើកនិយាយបងប្អូនចុចនេះហើយនេះសម្រាប់ផ្ដាច់អញ្ចឹងគឺយើងងាយស្រួលនៅពេលដែលបងប្អូនបើកបោចឹងដើម្បីកុំឲ្យប៉លិសផាកចឹងគឺយើងអាចភ្ជាប់ Bluetooth ចូលឡានរបស់យើងទៅយើងមិនចាំបាច់លើកទូរស័ព្ទទេចឹងវាមានភាពងាយស្រួលគ្រាន់តែបងប្អូនចុចលើកឬក៏បងប្អូនចុចបិទវិញហើយអញ្ចឹងឡានលុះត្រាតែឡានរបស់បងប្អូនមានអាចចិត្ត Full ឬក៏ Full Option ទៅមាន Bluetoothអញ្ចឹងឥឡូវឡាននេះគឺវា full option ជាងវាមាន bluetooth អញ្ចឹងបងប្អូនយកទូរស័ព្ទរបស់បងប្អូនមកអូខេហើយបងប្អូនចាប់ផ្ដើមបើក bluetooth នៅក្នុងទូរស័ព្ទរបស់បងប្អូននៅទៅឥឡូវឡានខ្ញុំនេះខ្ញុំមានទូរស័ព្ទមួយទៀតអញ្ចឹងខ្ញុំចាប់ផ្ដើមបើក bluetooth នៅក្នុងទូរស័ព្ទរបស់ខ្ញុំអញ្ចឹងខ្ញុំមក setting ហើយអញ្ចឹងខ្ញុំបើក bluetooth ហើយឥឡូវខ្ញុំបើក bluetooth ទូរស័ព្ទខ្ញុំហើយអញ្ចឹងបងប្អូនមកបើក bluetooth នៅក្នុងឡានរបស់បងប្អូនអញ្ចឹងបងប្អូនចូលមកបេតុងនេះគឺយើងចុចលើពី info អញ្ចឹង info នៅខាងឆ្វេងដៃនេះជាបងប្អូនចុចមកជាបងប្អូនឃើញពាក្យ info បងប្អូនចុចមកហើយបងប្អូនជ្រើសរើសយកពាក្យ telephone អញ្ចឹងដើម្បីភ្ជាប់វាបងប្អូនជ្រើសយកពាក្យ telephone មកចុច telephone ហើយបងប្អូនរើសយកពាក្យបន្តទៀតនៅក្នុងនេះគឺបងប្អូនរើសយកពាក្យ setting ដូចទៅទូរស័ព្ទយើងដែរអញ្ចឹងរើសយកពាក្យ setting មកអូខេ setting នេះបងប្អូននឹងឃើញ menu វាបែបនេះជាបងប្អូនរក Bluetooth ឃើញទេជាបងប្អូនវាមានបេតុងឡើងឬក៏ចុះនេះជាបងប្អូនអាចចុចចុះឬក៏ចុចឡើងមកដើម្បីរក Bluetooth នៅក្នុងឡានយើងអញ្ចឹងយើងចុចនេះមកជាបងប្អូននឹងឃើញពាក្យ Bluetooth ពេលដែលបងប្អូនឃើញពាក្យ Bluetooth ហើយបងប្អូនត្រូវចុចពាក្យ Add Phone អញ្ចឹងមានតែបងប្អូន Add ទូរស័ព្ទរបស់បងប្អូនចូលក្នុងឡានអូខេអញ្ចឹងយើងចុចពាក្យ Add Phone មកអូខេពេលបងប្អូនចុចពាក្យ Add Phone បងប្អូនឃើញ Passkey នេះ Passkey នេះគឺគេដាក់ហើយម្ចាស់មុនអញ្ចឹងប្រសិនបើបងប្អូនចង់ឆេង Passkey នេះក៏ឆេងបានដែរចាំខ្ញុំប្រាប់អំពីរបៀបឆេងឆេង Passkey ឬក៏បងប្អូនចង់ឆេង Name Bluetooth ក្នុងឡានក៏ខ្ញុំអាចជម្រាបជូននៅក្នុងវីដេអូហ្នឹងដែរអញ្ចឹងឥឡូវគឺយើងឃើញ Passkey ហើយអញ្ចឹងបងប្អូនមក Search នៅក្នុងទូរស័ព្ទរបស់បងប្អូនទៅអញ្ចឹងឥឡូវទូរស័ព្ទរបស់ខ្ញុំ Search ទៅឃើញថា Bluetooth ឡាននេះគឺវាមានឈ្មោះថា Hand Free ហើយបងប្អូនចង់បដូរឈ្មោះ Bluetooth ហ្នឹងក៏បដូរបានដែរឥឡូវខ្ញុំអូខេ connect លើ Hand Free ដើម្បីភ្ជាប់ឥឡូវនេះគឺវាចេញបែបនេះហើយចឹងបងប្អូនវាយពាក្យ Passkey 1212នេះចូលមកជាមួយទូរស័ព្ទយើងទៅចឹងយើងនឹងអាចភ្ជាប់បានដែរឥឡូវខ្ញុំវាយ1212ហើយខ្ញុំចុច Pair ចឹងគឺ Pair នេះមានណាគឺវា Pair ជាមួយឡានរបស់យើងអញ្ចឹងឥឡូវនេះ Bluetooth គឺវាចាប់ផ្ដើម connected បាត់ហើយអញ្ចឹងមានណាបងប្អូនមើលពាក្យ hand free នេះអញ្ចឹងគឺ connected មានណាខ្ញុំភ្ជាប់ទូរស័ព្ទរបស់ខ្ញុំចូលទៅជាមួយឡានហ្នឹងហើយបាត់ទៅហើយអូខេហើយអញ្ចឹងនៅពេលដែលទូរស័ព្ទរបស់ខ្ញុំមួយនេះរោគឺខ្ញុំមិនចាំបាច់លើកទូរស័ព្ទនិយាយទេគឺខ្ញុំនឹងចុចបេតុងនេះដូចគ្នាឥឡូវបងប្អូនចង់ដឹងថាតើធ្វើម៉េចដើម្បីឆេងpass key មិញឬក៏ bluetooth name អញ្ចឹងឥឡូវយើងចូលមកបន្តិចជាមួយគ្នាទៅអញ្ចឹងបងប្អូនអាចមកចុចពាក្យកន្លែង setting នេះមកអូខេអញ្ចឹង setting នេះអញ្ចឹងបងប្អូននឹងឃើញមានសម្រាប់បងប្អូនឆេងអញ្ចឹង device name មានណា bluetooth information សម្រាប់ឡាននេះគឺម្ចាស់មុនគេប្រើពាក្យថា hand free អញ្ចឹងបើបងប្អូនចង់ឆេងឈ្មោះដាក់ឈ្មោះបងប្អូនបងប្អូនអាចចុចពាក្យឆេងនេះជាងបងប្អូននឹងឆេងនៅលើនេះហើយសម្រាប់ passkey មានណា password របស់វាឡានមិញនឹងគឺបងប្អូនអាចចុចឆេងដូចគ្នាទៅបងប្អូនចុចឆេងទៅបងប្អូនចង់ប្រើលេខប្រមាណហើយបងប្អូនចុច OK ទៅអញ
តែបើសិនជាមិនចង់ឆេងទេដូចខ្ញុំអត់ជួយមកចង់ឆេងទេអញ្ចឹងមានណាគឺខ្ញុំខិបវាដូចម្ចាស់មុនគាត់បានសេតអញ្ចឹងអញ្ចឹងឈ្មោះ Bluetooth ដើមហ្នឹងគឺឈ្មោះ Handfree Passkey វា1212ហើយអញ្ចឹងប្រសិនបើបងប្អូនមានទូរស័ព្ទមួយទៀតបងប្អូនចង់ភ្ជាប់ចូល Bluetooth LAN ហ្នឹងមានណាបងប្អូនត្រូវបិទ Bluetooth ទូរស័ព្ទនេះសិនដើម្បីយើងអាចភ្ជាប់ទូរស័ព្ទមួយទៀតចូលមកក្នុង LAN ហ្នឹងអញ្ចឹងដើម្បីភ្ជាប់ទូរស័ព្ទមួយទៀតអញ្ចឹងបងប្អូនធ្វើតាមវិធីមុនដដែលទៅខ្ញុំសារឲ្យមានណាដំបូងបងប្អូនមកចុចពាក្យ info មកចុច info ឲ្យបងប្អូនឃើញផ្ទាំងនេះបងប្អូនជ្រើសរើសយកពាក្យ telephone telephone នេះបងប្អូនរើសយកពាក្យ setting setting នេះបងប្អូនមានណាចុចប៊ូតុងឡើងចុះនេះដើម្បីរក Bluetooth ហើយបងប្អូនចុចពាក្យ add ទៀតទៅចឹងចុចពាក្យ add មានណាបងប្អូនអាចនឹង add តាមទូរស័ព្ទមួយផ្សេងទៀតប៉ុន្តែកុំភ្លេចបិទ Bluetooth ទូរស័ព្ទដែលបងប្អូនភ្ជាប់ហើយសិនដើម្បីបងប្អូនចង់ភ្ជាប់ Bluetooth ទូរស័ព្ទមួយផ្សេងទៀតចឹងត្រូវបិទទូរស័ព្ទដែលយើងភ្ជាប់ហើយអញ្ចឹងនៅពេលដែលអញ្ចឹងបងប្អូន search Bluetooth ក្នុងទូរស័ព្ទបងប្អូនហើយ Passkey ខ្ញុំអត់បានបដូរទេចឹងបងប្អូនវាយ Passkey 1212ហ្នឹងទៅហើយចុចពាក្យ pair ទៅហើយវានឹង load ឲ្យយើងរើសយកពាក្យ allow ចឹងបងប្អូនចុចពាក្យ allow ទៅគឺទូរស័ព្ទរបស់បងប្អូននឹងភ្ជាប់ចូល Bluetooth ក្នុង LAN នឹងដោយស្វ័យប្រវត្តិហើយអញ្ចឹងនៅពេលដែលទូរស័ព្ទរបស់បងប្អូនរងអីគឺបងប្អូនមិនចាំបាច់លើកទូរស័ព្ទទេហើយបងប្អូនចង់ deal ទៅគេអីក៏មិនពិបាកដែរបងប្អូនចង់ deal មានណាវាមានលេខនេះអញ្ចឹងគឺបងប្អូនអាចវាយទូរស័ព្ទឲ្យបងប្អូនអាចចុចមកនេះអញ្ចឹងគឺនៅលើអេក្រង់អានេះសម្រាប់នៅពេលដែលបងប្អូនចង់ call ទៅគេតែបើសិនមកគេ call មកបងប្អូនវិញគឺមានភាពងាយស្រួលណាបងប្អូនចុចប៊ូតុងនេះគឺលើកប៊ូតុងនេះមានណាបងប្អូនចង់ចុចបិទអូខេអូខេអរគុណច្រើនសម្រាប់ការតាមដានវីដេអូខ្លីនៅក្នុង channel របស់ខ្ញុំហើយបើសិនមកបងប្អូនចង់បានវីដេអូថ្មីថ្មីបន្ថែមទៀតចែករំលែកអំពីចំណេះដឹងនៃ LAN សូមកុំភ្លេចជួយ share ជួយ like ហើយនិង subscribe channel YouTube របស់ខ្ញុំឈ្មោះថា Khanjun Thun Official នឹងផងទៅបងប្អូននឹងទទួលបានវីដេអូថ្មីថ្មីបន្ថែមទៀតអំពីចំណេះដឹងនៃ LAN អរគុណច្រើនជម្រាបលាជួបគ្នានៅក្នុងវីដេអូក្រោយទៀតអរគុណ